សូមស្វាគមន៍ចំពោះកម្មការមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតូនជាមួយនឹង reset transformation ហើយនឹង freeze transformation សូមបងប្អូនជួយចុច subscribe ចុចរូបសញ្ញាកណ្ដឹងឬក៏ចុចជាវដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Autodesk Maya អញ្ចឹងគឺករណីទី1គឺយើងចូលទៅប្រើប្រាស់ទៅលើ freeze transformation បើយើងនិយាយសាមញ្ញគឺវាប្រើដើម្បីធ្វើការបង្កកទៅលើ transformation ដែលផ្ដោតសំខាន់ទៅលើការ move ការបង្វិលឬក៏ការ scale object ឥឡូវប្រហែលថាខ្ញុំ click select លើ object មួយហើយខ្ញុំចូលទៅកន្លែង channel box នេះជាងឃើញទីតាំងរបស់វាដែលស្ថិតនៅលើ x y យើងឃើញតម្លៃវាគឺអត់00ទេអញ្ចឹង free frame នេះគេប្រើដើម្បីធ្វើការបង្កកឲ្យវា00ទៅលើtranslate rotate ហើយតម្លៃ scale គឺវាមួយរបៀបនេះអូខេឥឡូវឧបមាថាខ្ញុំធ្វើការ move object នេះឥឡូវខ្ញុំ select យកទាំងអស់ហើយខ្ញុំ move វាចេញក្រៅអូខេអញ្ចឹងករណីដែលយើង click select ទៅលើ object នេះអញ្ចឹងពេលខ្លះគឺទីតាំងរបស់វាគឺមានតម្លៃលេខខុសៗគ្នាបើសិនបើករណីដែលខ្ញុំ move object នឹងចេញក្រៅខ្ញុំពិបាកក្នុងការទាញ object នឹងមកដាក់ទីតាំងចាស់វាវិញអញ្ចឹងដើម្បីមានភាពងាយស្រួលគេត្រូវការ brief transformation គេត្រូវការបង្កកទីតាំងនឹងអញ្ចឹងយើងមើលទីតាំងនេះចឹងយើងមើលទីតាំងរបស់សិភៅមកបាននេះបើយើងពិនិត្យមើលយើងឃើញទីតាំងរបស់វាគឺវាមានលេខរបៀបនេះអញ្ចឹងយើងពិបាកក្នុងការចងចាំបើសិនបើករណីដែលយើងទាញវាចេញក្រៅហើយយើងចង់ដាក់វាចូលនៅក្នុងទីតាំងចាស់វាវិញអញ្ចឹងគឺយើងពិបាកក្នុងការចងចាំក្នុងការបញ្ចូលតម្លៃលេខហ្នឹងឲ្យវាជាក់លាក់អញ្ចឹងគេត្រូវការប្រើទៅលើ freeze transformation គឺបង្កកវាឥឡូវខ្ញុំចាប់ដើមធ្វើការបង្កកវាឥឡូវខ្ញុំ select យកទាំងអស់តែម្ដងខ្ញុំចង់ធ្វើការបង្កកវាទាំងអស់អញ្ចឹងខ្ញុំធ្វើការ select យកទាំងអស់មកហើយខ្ញុំចូលទៅកន្លែង modify អញ្ចឹងខ្ញុំ click យកពាក្យថា freeze transformation អញ្ចឹងខ្ញុំ click លើវាមកអញ្ចឹង object ហ្នឹងឥឡូវខ្ញុំ click មកលើតុកនេះតុកនេះយើងឃើញទាំង translate ទាំង rotate 00ទាំងអស់លើកលែងតែ scale ជាទូទៅវាមានតម្លៃមួយជានិច្ចអញ្ចឹងអូខេឥឡូវយើងចូលទៅមើលសិភៅទៀតយើងឃើញគឺទីតាំងរបស់វា x0 y0 z0 ដោយសារតែយើងបានធ្វើការបង្កកវាឥឡូវឧបមាថាខ្ញុំធ្វើការ move វាចេញឥឡូវខ្ញុំ click select ទៅលើ object ទាំង3នេះហើយខ្ញុំ move វាចុះក្រោមអូខេឥឡូវខ្ញុំ click ទៅលើសិភៅនេះយើងឃើញទីតាំងរបស់វាគឺផ្លាស់ប្ដូរអានេះគឺអញ្ចឹងដែរផ្លាស់ប្ដូរឬក៏យើងធ្វើការដូរវាទៅណាក៏បានតាមចិត្តយើងថតអញ្ចឹងប៉ុន្តែអ្វីសំខាន់យើងបានធ្វើការបង្កកទីតាំងចាស់វារួចហើយអញ្ចឹងក្នុងករណីដែលយើងចង់ឲ្យ object ហ្នឹងវាវិលទៅរកទីតាំងចាស់របស់វាវិញយើងអត់ធ្វើការចាំបាច់ click ទាញអូសរបៀបនេះទេទៅដាក់ទៅលើ top របៀបហ្នឹងវិញទេអញ្ចឹងវាពិបាកក្នុងការធ្វើរបៀបហ្នឹងដោយសារតម្លៃលេខគឺវាអត់ជាក់លាក់ទេអញ្ចឹងដោយសារតែយើងបានធ្វើការ freeze វារួចហើយគឺយើងអាចធ្វើការឲ្យវាត្រឡប់មកទីតាំងចាស់វាវិញបានដោយជាក់លាក់តែម្ដងគឺយើង click select ទៅលើ object ហ្នឹងមក click ទាំងអស់ក៏បានឬក៏យើង click ម្ដងមួយឥឡូវយើង click ទៅលើនេះមួយអូខេបន្តមកទៀតគឺយើងឲ្យតម្លៃវាយើង select យកទៅលើ translate នឹងទាំង3តែម្ដងហើយយើងបញ្ចូលតម្លៃវាដាក់លេខ0មកហើយចុច enterអញ្ចឹងគឺវាវិលចូលទីតាំង00នៅទីតាំងនៅពេលដែលយើងធ្វើការបង្កកវាឥឡូវនេះអញ្ចឹងខ្ញុំ click select លើវាមកខ្ញុំចង់ឲ្យវាវិលមកទីតាំងចាស់របស់វាអញ្ចឹងដល់ពេលណាបើសិនបើយើងទាញវាដាក់នៅទីតាំងនេះគឺវាពិបាកដើម្បីមានភាពងាយស្រួលគឺយើងត្រូវតែបញ្ចូលតម្លៃលេខ0មកអូខេអញ្ចឹងកាលណាយើងបញ្ចូលលេខ0របៀបនេះយើងចុច enter គឺវាមកទីតាំងនៅពេលដែលយើងបានបង្កកវាអានេះក៏អញ្ចឹងដែរអូខេយើងបញ្ចូលលេខ0ហើយចុច enter អញ្ចឹងគឺវាចុច enter ម្ដងទៀតបន្តចុច enter មកគឺវាមកទីតាំងចាស់អញ្ចឹងទូនីតិរបស់ free frame គឺមានទូនីតិប៉ុណ្ណឹងគឺដើម្បីរកទីតាំងចាស់នៅពេលដែលយើងធ្វើការបង្កកវាឲ្យវាមក00ហើយ rotate 00ហើយនឹង scale ហ្នឹងគឺមានតម្លៃមួយអូខេអញ្ចឹងអានេះគឺជាការប្រើប្រាស់ទៅលើ freeze transformation មួយទៀតតទៅជាមួយនឹង reset transformation អញ្ចឹងយើង click select លើ object ហ្នឹងមក
អូខេយើងមើលទីតាំងរបស់វាគឺ00របៀបនេះអញ្ចឹងតើតើជាមួយនឹង reset transformation គឺជាការ reset ទៅលើនេះគេហៅថា gizmo នេះឲ្យវាមកទីតាំងរបស់ចំណុចផែនដីដែល x ស្មើ0 y ស្មើ0ហើយនឹង z ស្មើ0អញ្ចឹងយើងគ្រាន់តែចូលទៅកន្លែង modify នឹងមកហើយយើង click យកពាក្យថា reset transformation អញ្ចឹងយើង click វាមកអូខេឃើញគេវាវិលមកទីតាំងរបស់ផែនដីចំណុចប្រសពអាផ្សេងដែលប្រសពគ្នាគឺវាគឺមានតម្លៃ0មានថា x0 y0 អូខេមួយទៀតលេងចូលទៅនេះម្ដងនេះយើង click select វាមកយើងចង់ធ្វើការ reset transformation ដើម្បីឲ្យ gizmo នេះមកចំចំណុចកណ្ដាលនៃប្លង់ហ្នឹងដែល x ស្មើ0 y ស្មើ0ហើយនិង z ស្មើ0អញ្ចឹងគឺយើងចូលទៅ click ទៅលើ modifier ហើយយើងយកពាក្យថា reset transformation យើង click លើវាមកគឺវាមកចំណុចនេះពេលខ្លះគឺយើងប្រើចំណុចហ្នឹងដើម្បីធ្វើការគេដើម្បីធ្វើការបង្វិលអីជាដើមមួយថាយើងបង្វិលវាចឹងយើងបង្វិលរបៀបនេះអាស្រ័យទៅលើការងាររបស់យើងអូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនតកតងជាមួយនឹងរបៀបនៃការ brief transformation គឺជាការបង្កប់តកតងជាមួយនឹង transformation ដែលយើងប្រើសំខាន់ទៅលើការ move object ការបង្វិលហើយនិងការ scale ហើយមួយទៀតនោះគឺយើងរៀនតកតងជាមួយនឹងការ reset ទៅលើ transformation មានន័យថាយើង reset ឲ្យ gizmo វិលមកចំណុចកណ្ដាលនៃផែនដីនៃ axis ផែនដីដែលមាន x ស្មើ0 y ស្មើ0ហើយនិង z ស្មើ0អញ្ចឹងសូមអរគុណសូមជម្រាបលា